ដេញតាមបុកម៉ូតូជនសង្ស័យឲ្យដួលវិញហើយលោតធាក់មួយជើងទៀតធ្វើឲ្យជនសង្ស័យម្នាក់រត់ទៅបុកនឹងម៉ូតូពីរគ្រឿងរបួសធ្ងន់ពីរនាក់ទៀតហើយកាលពីហេតុការណ៍នេះនឹងបានកើតឡើងកាលពីវេលាម៉ោង 5:30 នាទីល្ងាចថ្ងៃទី16ខែតុលានៅមុខសាកលវិទ្យាល័យនីតិសាស្ត្រនិងសេដ្ឋកិច្ចតាមមហាវិថីព្រះមនីវងភូមិ11សង្កាត់ទន្លេបាសាក់ខណ្ឌចំការមននារីរងគ្រោះគឺមានឈ្មោះថាភីលីអាយុ24ឆ្នាំជាបុគ្គលិកលក់សម្បត្តិរថយន្តក្រុងស្នាក់នៅភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោបានឲ្យដឹងថាមុនពេលកាត់ហេតុនាងជិះម៉ូតូស្កូពីពណ៌សលាយក្រហមចេញពីផ្ទះលេងផ្ទះអាចារ្យចេញពីលេងផ្ទះពួកម៉ាក់ដោយធ្វើដំណើរពីជើងទៅត្បូងមកដល់ចំណុចក្រោមស្ពានអាកាសក្បាលថ្នល់ស្រាប់តែមានជនសង្ស័យ2នាក់ជិះម៉ូតូស្ប៉ាសិតចាម៉ាក់ស្ប៉ាសិតពណ៌ខ្មៅមកដល់បានធ្វើសកម្មភាពឆក់កាបូបយកបានសម្រេចហើយព្យាយាមរត់គេចទៅដល់មុខសាកលវិទ្យាល័យនីតិសាស្ត្រនិងសេដ្ឋកិច្ចត្រូវបាននារីរងគ្រោះដេញតាមបុកដួលម៉ូតូហើយចុះទៅលោតតាត់ធាក់ជនសង្ស័យមួយជើងទៀតធ្វើឲ្យជនសង្ស័យដែលជាអ្នកឆក់កាបូបបាននោះគឺយកកាបូបរត់ឆ្លងផ្លូវទៅបុកនឹងម៉ូតូ VWE ពណ៌ខ្មៅខ្ទាតទៅបុកនឹងម៉ូតូ Mio ពណ៌ក្រហមមួយគ្រឿងទៀតគឺបើកបោក្នុងទិសដៅស្របគ្នាបណ្ដាលឲ្យដួលរងរបួសធ្ងន់ទាំងពីរនាក់និងខូចខាតម៉ូតូទាំងពីរគ្រឿងចំណែកឯជនសង្ស័យគឺជាអ្នកឆក់នឹងគឺដែលជាអ្នកឆក់កាបូបនឹងគឺបានរត់គេចខ្លួនដែលឡាយជនសង្ស័យដែលជាអ្នកបើកម៉ូតូត្រូវបានប្រជាពលរដ្ឋនិងសមត្ថកិច្ចឃាត់ខ្លួនបានគឺមានឈ្មោះថាសឹងលក្ខណាភេទប្រុសអាយុ30ឆ្នាំមុខរបររត់ម៉ូតូដបស្នាក់នៅក្រុងតាខ្មៅខេត្តកណ្ដាលត្រូវជាប្រជាពលរដ្ឋវាយមួយដៃមួយជើងទ្រោមខ្លួនចំណែកឯកាបូបដែលជនសង្ស័យឆក់ទៅនោះគឺបាត់លុយចាមានលុយគឺ40ដុល្លារនិងគ្រឿងក្រអូបមួយចំនួនបច្ចុប្បន្នគឺជនសង្ស័យត្រូវបានជនសង្ស័យនៅម៉ូតូត្រូវបានសមត្ថកិច្ចឃាត់ខ្លួនយកទៅសាកសួរនៅប៉ុស្តិ៍ទន្លេបាសាក់រួចបញ្ជូនទៅអធិការដ្ឋានខណ្ឌចំការមនចាមិញខាងនាងនាងនោះគាត់ធាក់ខ្លួនឯងហ្មងចាលោតធាក់លោតធាក់ហ្មងបុកឲ្យលោតធាក់ហ្មងចាអូខ្លាំងដល់អូយឥឡូវអត់បានទេស្រីស្រីលោតដេញតាមធាក់ម៉ូតូផ្ដួលដូចសុនសៀវមី